អពរគំនិតជាម្ចាស់ដែលយើងបានជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងនីតិបាស្ពតចិនសូមអរលោបបងប្អូនបានបើកទឹកក្នុងព្រះគម្ពីរកូឡូសជំពូក2ខ1រហូតដល់ខ10ដែលយើងនឹងសិក្សាទៅលើប្រធានបទការដើរដោយសេចក្តីជំនឿផ្នែកទី1ភាពជាគ្រីស្ទបរិស័ទគឺជាការជាលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់ផ្ទាល់ខ្លួននិងជាការចាក់ដោតដែលមានសារៈសំខាន់ភាពស្និទ្ធស្នាលហើយនឹងការដើរដោយសេចក្តីស្រឡាញ់ជាមួយនឹងព្រះអម្ចាស់ រ៉ូមចំពោះ5ខ1ចែងថាដូច្នេះដោយព្រះជាម្ចាស់ប្រោសយើងឲ្យបានសេចក្តិរឹទ្ធទោះតែយើងមានចំណឺយើងក៏មានស័ក្តិភាពជាមួយនឹងព្រះអង្គតាមរយៈព្រះយេស៊ូវគ្រីស្ទជាអម្ចាស់នៃយើងដែរកាឡាទីចំពោះ3ខ11ក៏រំលឹកយើងផងដែរថាមួយវិញទៀតយើងដឹងច្បាស់ថាគ្មាននរណាម្នាក់បានសេចក្តិរឹទ្ធនៅចំពោះព្រះជាម្ចាស់ដោយពឹងលើក្រឹត្យវិន័យនោះឡើយត្បិតមនុស្សសេចក្តិរឹទ្ធនឹងមានជីវិតដោយសារជំនឿ ខគំពីទាំងពីរនេះបង្ហាញថាសក្តិជំនឿមានសារៈសំខាន់ណាស់ចំពោះព្រះជាម្ចាស់ប៉ុន្តែតើសក្តិជំនឿគឺជាអ្វីទៅតើសក្តិជំនឿគឺជាការទុកចិត្តឬឬក៏ជាសក្តិសង្ឃឹមឬប្រសិនបើលោកអ្នកបានប្រកាសទេសូមស្តាប់ព្រឹត្តិការណ៍ថ្ងៃនេះដោយព្រះប្រយ័ត្នដែលផ្ដោតលើអត្ថន័យនៃពាក្យថាដើដដោយជំនឿនៅពេលដែលលោកអ្នកស្តាប់លោកអ្នកនឹងជួបជំនាញអានវត្តដើម្បីដាល់ដោយជំនឿ នៅក្នុងជីវិតរបស់លោកអ្នកមានផ្នែកមួយនៅក្នុងជីវិតជាគ្រុបរបស់ស្ថាប័នដែលយើងទាំងអស់គ្នាធ្លាក់ចុះជាញឹកញាប់ហើយជាលទ្ធផលយើងមានអារម្មណ៍បាក់ទឹកចិត្តយើងមានអារម្មណ៍ថាខ្វះសុវត្ថិភាពហើយជាច្រើនដងយើងមានអារម្មណ៍ថាពិបាកចិត្តមនុស្សជាច្រើនមានអារម្មណ៍គ្រប់បែបយ៉ាងដែលជាលទ្ធផលនៃការបរាជ័យនៅក្នុងផ្នែកណាមួយនេះវាគឺជាផ្នែកមួយដែលយើងដឹងច្រើន ហើយយើងភាកច្រើនបានរៀនយ៉ាងច្រើនអំពីវាប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយយើងក៏នៅតែបន្តការប្រាជ័យនៅក្នុងផ្នែកដដាលដដាលនោះទៀតប៉ុន្តែឯដល់ចម្ងងមួយដែលយើងប្រាជ័យគឺដោយសារតែខ្វះនៅសេចក្តីណែនាំហើយជូនកាលយើងមិនដឹងថាតើគោលការណ៍នៃគ្រឹះនេះមានសារៈសំខាន់ប៉ុណ្ណាចំពោះជីវិតជារៀងរាល់ថ្ងៃរបស់ផងយើងតិចហើយផទី2ទោះបីជាយើងដឹងច្រើនក៏ដោយ ប៉ុន្តែយើងរត់សាត់អនដែតចេញពីវាយើងចាប់ផ្ដើមធ្វើអ្វីដែលត្រឹមត្រូវប៉ុន្តែពីមុនយើងបានធ្វើអ្វីមួយដែលយើងមិនដឹងថាมันមែនជារឿងដែលត្រូវធ្វើនោះទេវាមិនមែនជាការឆ្លើយតបដល់ត្រឹមត្រូវទេហើយបន្តមករឿងទី3គឺជាការពិតដែលយើងត្រូវបានបោកម ಂಚ ោយើងគិតថាទោះបីជាយ៉ាងណាក៏ដោយមានវិធីមួយដែលល្អជាងវិធីរបស់ព្រះជីមចាហើយលោកអ្នកប្រហែលជានិយាយថានោះតើជាកំហុសប្រភេទណាទេ វាគឺជាកំហុសមួយដែលខ្ញុំធ្វើវាគឺជាកំហុសមួយដែលលោកអ្នកបានធ្វើវាគឺជាកំហុសមួយដែលយើងបានធ្វើយើងទាំងអស់គ្នាត្រូវតែដឹងឲ្យបានច្បាស់ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយយើងបានធ្វើវាត្រួតជាហើយខ្ញុំចង់ឲ្យលោកអ្នកបានបើកទៅក្នុងព្រះគម្ពីរកូឡូសជំពូក2ហើយនៅក្នុងព្រះគម្ពីរកូឡូសជំពូក2ខ1នេះលោកប៉ុលបានផ្ដាល់គន្លឹះដល់ជាងទៅនឹងអ្វីដែលយើងកំពុងតែនិយាយ ហើយនៅក្នុងក្លៀននោះ ਲੋ កបានផ្ដាល់ដល់ជាងនៅរបៀបដែលយើងត្រូវរស់នៅក្នុងជីវិតជាគ្រីបរិษដ្ឋរបស់ផងជាងតើជាកំហុសអ្វីទៅដែលយើងបានធ្វើសូមឲ្យយើងបានបើទៅក្នុងព្រះគម្ពីរគូលុសជំពូក2ហើយអាន១០ខដំបូងហើយសូមឲ្យយើងបានចាំថាលោកប៉ុលកំពុងតែសរសេរទៅកាន់ពួកអ្នកជឿនៅក្នុងក្រុមគូលុសហើយនៅក្នុងក្រុមជំនុំនោះគឺមានភាពឥតប្រយោជន៍គ្រប់ប្រភេទដែលជាទស្សនៈទុតេដែលរៀបដូចដាលឡើង ក៏ឡៃណាក៏ដែរឡៃលោកពលបានបង្កើតក្រមចំណុំអ្នកខ្លះនឹងព្យាយាមជាមួយនឹងទេវវិជាប្រភេទផ្សេងៗហើយនឹងធ្វើឲ្យមានការយល់ច្រឡំទោះបីជាលោកបានបង្កើតក្រមចំណុំនេះក៏ដោយលោកសរសេរទៅពួកគេឲ្យចាប់ដ้ามដោយមានប្រសាសន៍នៅក្នុងខទី1ថាខ្ញុំចង់ឲ្យបងប្អូនជ្រាបថាខ្ញុំតរយុទ្ធខ្លាំងខ្លាយ៉ាងណាសម្រាប់បងប្អូនសម្រាប់អស់អ្នកដែលនៅស្រុកឡាឌីសេនិងអស់អ្នកមិនធ្លាប់បានឃើញមុខខ្ញុំផ្ទាល់ គឺខ្ញុំលើកទឹកចិត្តបងប្អូនទាំងនោះឲ្យរួមរំគ្នាក្នុងសេចក្តីស្រឡាញ់ដើម្បីឲ្យគេមានប្រាជ្ញាវៀងវ័យបំផុតយល់សពគ្រប់ទាំងអស់និងស្គាល់ច្បាស់នៅគម្រោងការដ៏លក្ខគម្បាំងរបស់ព្រះជាម្ចាស់ពលគឺព្រះគ្រីស្ទផ្ទាល់តបិតព្រះដំរេះនិងព្រះប្រាជ្ញាញៀនដ៏ខ្ពង់ខ្ពស់របស់ព្រះជាម្ចាស់សុទ្ធតែលាក់ទុកក្នុងអង្គព្រះគ្រីស្ទនឹងហើយខ្ញុំនិយាយដូច្នេះដើម្បីការពីគំឲ្យនៅណាម្នាក់អាចមកបញ្ឆោតបងប្អូនដោយពីកសម្ដីដ៏ពិរោះពិរោះនោះឡើយ fight បាត់តែគ្រូកាយខ្ញុំនៅឆ្ងាយពីបងប្អូនតែចិត្តខ្ញុំនៅជាប់នឹងបងប្អូនហើយខ្ញុំក៏មានអំណរដែលឃើញបងប្អូនមានសន្តាប់ធ្នំនិងមានជំនឿមាំមួនលើព្រះគ្រីស្ទដូច្នោះបើបងប្អូនទទួលព្រះគ្រីស្ទទុកជាព្រះអម្ចាស់យ៉ាងណាហើយចូលរួមនៅរួមជាមួយព្រះអង្ៀងនោះតទៅទៀតចូលចាក់ឫសនិងសាងជីវិតលើព្រះអង្គចូលរក្សាជំនឿឲ្យបានរឹងពឹងស្របតាមសេចក្តីព្រៀនប្រដៅដែលបងប្អូនបានទទួល ハイអពរគុណព្រះជាម្ចាស់ឲ្យបានច្រើនលឺលុកជោប្រយ័តកុំឲ្យនរណាម្នាក់មកតែកទាយបងប្អូនបានដោយប្រើទស្សនវិជ្ជាឬប្រើពាក្យបោកបញ្ឆោតឥតខ្លឹមសារស្របតាមសេចក្តីព្រៀនប្រដៅរបស់មនុស្សតតតគ្នាមកនិងស្របតាមអ្វីជាអរូបដែលមានអតិពលលឺលុកគឺมันស្របតាមព្រះគុតិតបាត់គ្រប់លក្ខណៈសម្បត្តិរបស់ព្រះជាម្ចាស់ស្ថិតនៅយ៉ាងពោពេញក្នុងរូបកាយព្រះគុតិ សុំឲ្យយើងបានមើលនៅក្នុងខទី6បើបងប្អូនបានទទួលព្រះគ្រីស្ទយេស៊ូវទុកជាព្រះអម្ចាស់យ៉ាងណាហើយចូលរស់នៅរួមជាមួយព្រះអង្គយ៉ាងនោះតទៅទៀតសូមឲ្យយើងបានស្ដាប់ដោយប្រុងប្រយ័ត្នព្រោះនៅទីនេះគឺជាព្រះបន្ទូលដ៏មានសារៈសំខាន់ដែលមកពីព្រះជាម្ចាស់ព្រះអង្គបានបង្កប់យើងថាបើបងប្អូនបានទទួលព្រះគ្រីស្ទយេស៊ូវទុកជាព្រះអម្ចាស់យ៉ាងណាហើយចូលរស់នៅរួមជាមួយព្រះអង្គយ៉ាងនោះតទៅទៀត ហើយខ្ញុំចង់ឲ្យលោកអ្នកបានមើលពាក្យមួយគឺជាពាក្យដែលថារួមជាមួយពព្វពិននេះគឺជាពាក្យដែលលោកពលបានប្រើដើម្បីពន្យល់នីអំពីអាកប្បកិរិយាហើយនិងការប្រព្រឹត្តរបស់ក្រុមហ៊ុនឧទាហរណ៍ប្រសិនបើលោកអ្នកបានអានពីពេពីក្នុងសម្បត់នេះគឺជាអវ័យដែលលោកអ្នកនឹងរកឃើញនៅក្នុងអេផីសូចំពុកទី2លោកបានមានប្រសាសន៍ថាមុនពេលដែលយើងបានស្គ្រោះយើងដើរតាមទិសដៅរបស់លោកគេនេះ គឺដើរតាមរបៀបព្រោះនៅរបស់ផងយើងអាកាប់កេរ្យារបស់ផងយើងនិងការប្រព្រឹត្តរបស់ផងជើងបន្តមកលោកមានប្រសាអំពីការដើរតាមសច្ចាធម៌ដើរនៅក្នុងនាមជាបុតិដារបស់ព្រះជាម្ចាស់ដើរដោយប្រាជ្ញាដើរដោយព្រះវិញ្ញាណនិងដើរដោយសេចក្តីស្រឡាញ់លោកពលបានប្រើពាក្យជាច្រើនដើម្បីព விளக்க អំពីដំណើររបស់ផងជើងបន្តមកនៅក្នុងសម្បត្តិរបស់លោកគឺនៅក្នុងព្រះគម្ពីរយូហានខ្សែទី1ទី2និងទី3 គឺនិយាយអំពីការដើរនៅក្នុងពន្លឺការដើរនៅក្នុងសេចក្តីងងឹតការដើរក្នុងសេចក្តីពិននិងការដើរដោយប្អ្អាយឬបញ្ញត្តិរបស់ព្រះជាម្ចាស់ឧទាហរណ៍លោកពលបានមានប្រសាសន៍ថាយើងគួរតែរស់នៅយ៉ាងសំរម្យស្របតាមព្រះជាម្ចាស់ដែលបានត្រាស់ហៅបងប្អូនមកនៅព្រះគម្ពីរថេសាឡូនីកខ្សែទី1ចំពុក2ខ12ចូលដើរតាមគំរូរបស់ព្រះជាម្ចាស់គឺព្រះយេស៊ូវគ្រីស្ទដូច្នេះពាក្យថារស់នៅ គឺជាពាក្យមួយដែលត្រូវបានប្រើពិពណ៌នាអំពីការប្រព្រឹត្តហានឹងអកិបកិរិយារបស់ផងយើងក្នុងនាមយើងជាអ្នកជឿដូច្នេះហើយលោកបានមានប្រសាសន៍នៅក្នុងព្រះគម្ពីរកូឡូសជំពូក2ខល្អ6ថាដូច្នេះបើបងប្អូនបានទទួលព្រះគ្រីស្ទយេស៊ូវទុកជាព្រះអម្ចាស់យ៉ាងណាហើយចូលរស់នៅរួមជាមួយព្រះអង្គយ៉ាងនោះតទៅទៀតសំណួរគឺថាតើយើងត្រូវរស់នៅរួមជាមួយព្រះអង្គយ៉ាងដូចមេចដែរ លោកបានមានប្រសាសន៍នៅក្នុងអត្ថបទខគម្ពីនេះថាចូលរួមនៅក្នុងជាមួយព្រះអង្គតើព្រះអង្គចង់មានបន្ទូលយ៉ាងដូចម្ដេចរួមនៅក្នុងជាមួយព្រះអង្គព្រះអង្គបានមានបន្ទូលថានៅពេលដែលយើងបានទុកចិត្តលើព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីជាព្រះអង្គសង្គ្រោះរបស់ផងយើងគឺយើងបានចាប់ដើមមានការតេកតងហើយការតេកតងនេះគឺជាការរួមព្រមដ៏សំខាន់ដែលជួយព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីនឹងអ្នកជឿដូច្នេះនៅពេលដែលលោកបានមានប្រសាសន៍នៅក្នុងអត្ថបទខគម្ពីនេះ ដែលយើងត្រូវដើនៅក្នុងព្រះអង្គគឺលោកកម្ពុងតែមានប្រសាអំពីការបន្តសកម្មភាពនៅពេលដែលមនុស្សម្នាក់ម្នាក់កំពុងតែដើរលោកអ្នកមិនអាចដើរហើយឈរនៅស្ងៀមបានទេហើយអ្នកជឿមិនអាចដើរនៅក្នុងព្រះគ្រីហើយឈរនៅស្ងៀមបានទេយើងអាចត្រឡប់ទៅឯជីវិតជាគ្រីបុរសរបស់ផងជើងឬយើងនឹងធ្វើដំណើរតទៅមុខទៀតជើងមិនត្រូវឈប់នៅស្ងៀមនោះទេ ដូច្នេះនេះគឺជាពាក្យមួយរបស់លោកពលឧទាហរណ៍ចូលយើងបានកត់សម្គាល់នៅក្នុងការគម្ពីអេពីសូម្ដងទៀតលោកបានប្រើពាក្យថានៅក្នុងព្រះអង្គនៅក្នុងនរណានៅក្នុងព្រះគ្រីស្ទនិងនៅក្នុងព្រះអង្គម្ចាស់នេះគឺជារបៀបពពណ៌នារបស់លោកអំពីដំណាក់ទំនងរបស់ផុងជីងជាការពិតណាលោកអ្នកប្រហារជាទទួលជោគទេពវិជ្ជារបស់លោកពលទាំងអស់ហើយខ្ចប់វានៅក្នុងឃ្លាទាំងនេះ នៅក្នុងព្រះគរិឬក៏នៅក្នុងនរណាឬក៏នៅក្នុងព្រះអង្គពីព្រោះនោះគឺជារបៀបដែលលោកអ្នកបានមើលឃើញក្នុងជីវិតហើយអ வை ដែលព្រះជាម្ចាស់ចង់បានសម្រាប់យើងទាំងអស់គ្នាគឺមិនត្រឹមតែការអត់ទោសឲ្យយើងតែប៉ុណ្ណោះទេប៉ុន្តែក៏ចង់បង្កើតនូវទំនាក់ទំនងផងដែរគឺជាទំនាក់ទំនងផ្ទាល់ខ្លួនរួមជាមួយនឹងព្រះអង្គដូច្នេះហើយនៅពេលដែលលោកពលបានប្រើពាក្យនិទានថាដើរក្នុងព្រះអង្គ នេះគឺជាអ្វីដែលលោកកំពុងតែមានប្រសាអំពីទំនាក់ទំនងដ៏មានសារៈសំខាន់ក្នុងការមើលឃើញព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទជាប្រភពនៃអ្វីៗទាំងអស់។ឧទាហរណ៍មួយទៀតយើងមិនអាចរស់នៅដោយគ្មានឈាមហើយនឹងខ្ចាល់នៅក្នុងសូត្ររបស់ជាងបានទេ។ដូច្នេះព្រះយេស៊ូវគ្រីស្ទចំពោះអ្នកជឿគឺជាឈាមហើយនឹងខ្ចាល់នៅក្នុងសូត្ររបស់ផងជាង។ដែលនោះនឹងធ្វើឲ្យមានជីវិតដល់នៅឱកាសជានេះយើងមានជីវិតរបស់ផងព្រះយេស៊ូវគ្រីស្ទនៅក្នុងជាង។ ត no, no ាមរជ្ជៈប្រវត្តិមាននៃព្រះវិញ្ញាណបរិសុទ្ធយើងត្រូវបានបោះត្រាជាបុត្រធីតារបស់ព្រះជិមយ៉ាយើងមានជីវិតរបស់ព្រះគ្រីសនៅក្នុងជើងដូច្នេះហើយលោកបានមានប្រសាសន៍ថាបើបងប្អូនបានទទួលព្រះគ្រីសយេស៊ូទុកជាព្រះអម្ចាស់យ៉ាងណាហើយចូលរស់នៅរួមជាមួយព្រះអង្គយ៉ាងនោះតទៅទៀតនោះហើយគឺជាអ way ដែលលោកចង់នឹកអំពីការដើរនៅក្នុងព្រះអង្គនិយាយម្ដងទៀតថានៅក្នុងព្រះអង្គគឺនិយាយអំពីទំនាក់ទំនងរបស់ផងយើង ជាមួយនឹងព្រះអង្គជាតំណាក់តំណងផ្ទាល់ខ្លួនរបស់ផងជិងលោកបានត្រឹមតែនិយាយថាយើងត្រូវតែដើរក្នុងព្រះអង្គប៉ុណ្ណោះទេប៉ុន្តែលោកក៏មានប្រសាសន៍ថាយើងត្រូវតែដើរនៅក្នុងព្រះអង្គដោយជំនឿដែរនេះគឺជាកੁੰិលឿដែលខ្ញុំចង់ឲ្យលោកអ្នកបានកាត់សម្គាល់នៅក្នុងខតី6នេះសូមឲ្យយើងបានកាត់សម្គាល់នៅឲវ័យដែលលោកបានមានប្រសាសន៍បើបងប្អូនបានទទួលព្រះគ្រីស្ទទុកជាព្រះអង្គម្ចាស់យ៉ាងណាហើយចូលរស់នៅរួមជាមួយព្រះអង្គយ៉ាងនោះតទៅទៀតទេ ល <mí> ោកនេ thang, hihi, compute, ះម <mim papyrus> no ិនអ like ាចទទួលព្រះអម្ចាស់ព្រះយេស៊ូគ្រីដោយការប្រព្រឹត្តដោយការសន្យានិងដោយអកัปកិរិយាបានទេអំពើបាបរបស់ផងយើងត្រូវបានអត់ទោសហើយយើងបានខ្លាជាបុត្រធីតារបស់ព្រះជាម្ចាស់យើងបានត្រូវបោះត្រាដោយព្រះវិញ្ញាណបរិសុទ្ធរបស់ផងព្រះជាម្ចាស់នៅលើមូលដ្ឋានគ្រឹះអ្វីគឺជាមូលដ្ឋានគ្រឹះនៃការបង្ហាញជំនឿរបស់ផងយើងលើអង្គព្រះយេស៊ូគ្រីគឺយើងបានទុកចិត្តលើទីបន្ទាល់នៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ យើងបានជឿលើអ្វីដែលព្រះជាម្ចាស់បានមានបន្ទូលហើយយើងបានជឿថាព្រះអង្គនឹងធ្វើអ្វីដែលព្រះអង្គបានមានបន្ទូលដូច្នេះហើយដោយសារសេចក្តីជំនឿយើងបានคล้ายទៅជាបុត្ររបស់ព្រះជាម្ចាស់ដូច្នេះហើយនេះគឺជាអ្វីដែលលោកបានមានព្រះស័ព្ទគឺដោយជឿការដែលលោកអ្នកបានទុកចិត្តលើព្រះយេស៊ូវគ្រីស្ទឲ្យសង្គ្រោះលោកអ្នកដូច្នេះចូរឲ្យយើងបានដើរនៅក្នុងព្រះអង្គនៅពេលដែលយើងបានទទួលនៃការសង្គ្រោះ គឺយើងបានជួយពីពេលនោះថាយើងបានសង្គ្រោះដោយសេចក្តីជំនឿតែមួយគត់ប៉ុន្តែយើងភាកច្រើននឹងនិយាយថាគ្មាននរណាម្នាក់ប្រាប់ខ្ញុំថាដែលអ្នកបានទទួលព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់អ្នកដោយសេចក្តីជំនឿហើយនោះគឺជាមេគាដែលអ្នកត្រូវតែដើរតាមអ្នកគ្រាន់តែដាក់សេចក្តីជំនឿរបស់អ្នកលើអង្គព្រះយេស៊ូវគ្រីស្ទជារៀងរាល់ថ្ងៃសម្រាប់អ្វីៗទាំងអស់តែប៉ុន្តែយើងភាកច្រើនបានសម្រាប់ជတ် ឬក៏ប្រហាជាត្រូវសម្រាប់ចិត្តព្រោះគ្មាននរណាមានអ្នកបង្រៀនជាងថាដែលខ្ញុំបានទទួលអងព្រះយេស៊ូវគ្រីស្ទជាប្រងសង្គ្រោះរបស់បងខ្ញុំដោយសារសេចក្តីជំនឿហើយដើម្បីឲ្យនៅតែបានទទួលក្នុងការសង្គ្រោះខ្ញុំត្រូវតែបង្រៀនរបៀបដ៏ជាក់លាក់មួយនោះទីអកប្បកិរិយានិងការប្រព្រឹត្តរបស់ខ្ញុំត្រូវតែឲ្យបានស្របគ្នានិងរូបមន្តដ៏ត្រឹមត្រូវដែលគ្មាននរណាមានបានដឹងថាតាវីជាអ្វីទីដូច្នេ ជីវិតជាគ្រិបរបស់សត្វដំបងរបស់ផងយើងនឹងត្រូវបានបំផ្លាញហើយយើងឆ្ងល់ថាតើយើងបានធ្វើអ្វីឲ្យព្រះជាម្ចាស់សប្បុរសハរទេទេជាច րան ដងមនុស្សជាច րան ឆ្ងល់ថាតើពួកគេនៅតែបានតទួសសង្គ្រោះទេពីព្រោះពួកគេបានតយុទ្ធជាមួយនឹងមន្ទិលសងសាយជាច րան ដងដូច្នេះអ្វីដែលលោកពុលកំពុងតែមានប្រសាទនៅទីនេះគឺមិនត្រូវឲ្យនរណាមានះនាំឲ្យកូនអ្នកវង្វេងនិងធ្វើឲ្យកូនអ្នកយល់ខុសទៅគិតថាការទាំងនេះ គឺជាទស្សនៈដែលអត់ប្រយោជន៍ចំពោះមន <HR> well ុស្សទ so, ាំងន <lunya> េះគឺជាទស្សនៈដម្បងដែលកាត់ឡាងទាំងនេះគឺជារឿងដែលលោកអ្នកត្រូវតែធ្វើនិងគួរតែធ្វើនោះទីលោកបានមានប្រសាសន៍ថាมันត្រូវឲ្យការនោះជាផ្នែកមួយនៃការគិតរបស់លោកអ្នកឡើយពីព្រោះលោកអ្នកបានទុកចិត្តលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីឲ្យសង្គ្រោះដល់លោកអ្នកហើយដូច្នេះចូលដើរដោយជំនឿនិងទុកចិត្តលើព្រះអង្គដំណើររបស់ផងជីង គឺត្រូវដើរដោយសេចក្តីជំនឿគឺត្រូវដាក់ជំនឿរបស់ផងយើងលើអង្គព្រះយេស៊ូវគ្រីស្ទជារៀងរាល់ថ្ងៃมันថាជានឹងមានតម្រូវការអ្វីនោះទេពីព្រោះជីវិតជាគ្រីស្ទរបស់ស័ព្ទគឺជាការដើរដោយជំនឿលោកប៉ូលបានមានប្រសាសន៍នៅក្នុងកាឡាទីជំពូក3ខ11ថាគ្មាននរណាម្នាក់បានសុចរិតនៅចំពោះព្រះភ័ក្ត្រព្រះជាម្ចាស់ដោយពឹងលើក្រឹត្យវិន័យនោះឡើយត្បិតមនុស្សសុចរិតនឹងមានជីវិតដោយជំនឿ យើងបានទទួលក្នុងការសង្គ្រោះដោយសេចក្តីជំនឿយើងត្រូវតែដើរនៅក្នុងសេចក្តីជំនឿយើងត្រូវតែស្លាប់ដោយជំនឿជីវិតដើមមូលគឺជាជីវិតនៅក្នុងសេចក្តីជំនឿដូច្នេះលោកបានមានប្រសាសថាយើងត្រូវដើរដោយជំនឿក្នុងការទុកចិត្តរបស់ផងយើងលើអងមចាស់ព្រះយេស៊ូវគ្រីស្ទដូច្នេះហើយប្រសិនបាមាននរណាម្នាក់បានសួរខ្ញុំថាតើអ្នកកំណត់ការដើរដោយសេចក្តីជំនឿយ៉ាងដូចម្តេចខ្ញុំនឹងនិយាយយ៉ាងសមញ្ញទៅគេវិញថា គឺជាការដាក់សេចក្តីជំនឿជាការមានហើយនឹងរីករាយចំពោះដំណាក់ទំនងផ្ទាល់ខ្លួនជាមួយនឹងព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលមានលទ្ធផលនៅក្នុងការដាក់ការទុកចិត្តរបស់ផងយើងលើព្រះអង្គសម្រាប់គ្រប់កលៈទេសៈទាំងអស់នៃជីវិតសេចក្តីនេះមាននៅយ៉ាងសម្ញថាខ្ញុំទុកចិត្តលើព្រះអង្គគ្រប់កលៈទេសៈទាំងអស់ដើម្បីធ្វើអ្វីៗដែលល្អបំផុតសម្រាប់ខ្ញុំអអ្វីដែលត្រឹមត្រូវបំផុតសម្រាប់ខ្ញុំគ្រប់ពេលវេលា គ្មានករណីលើកលែងនោះទេហើយអ្វីដែលខ្ញុំចង់ឲ្យលោកអ្នកបានមើលឃើញគឺវាពិតជាត្រឹមត្រូវណាស់ដែលយើងនិយាយថាការទុកចិត្តលើព្រះអង្គមិនមែនស្រួលរហូតនោះទេដល់ហេតុនោះហើយបានជាច្រើនដងយើងត្រូវការអ្វីមួយដើម្បីជួយឲ្យយើងរៀនទុកចិត្តលើព្រះអង្គដូច្នេះនេះគឺជាអ្វីដែលកើតឡើងជាបន្តបន្តទៀតហើយសូមឲ្យយើងបានកាត់សម្គាល់នៅចុងខទី6គឺគ្មានសញ្ញាខន្តី ប៉ុន្តែមានសញ្ញាក្បៀស1លោកបាននេះប្រសាទថាដូច្នោះបើបងប្អូនបានទទួលព្រះគ្រីស្ទយេស៊ូទុកជាព្រះអម្ចាស់យ៉ាងណាហើយចូលរស់នៅរួមជាមួយព្រះអង្គយ៉ាងនោះតទៅទៀតក្បៀស1នៅក្នុងខទី7ចូលចាក់រឹតនិងកសាងជីវិតលើព្រះអង្គចូលរក្សាជំនឿឲ្យបានរឹងពឹងស្របតាមសេចក្តីព្រៀនប្រដៅដែលបងប្អូនបានទទួលហើយត្រូវអរព្រះគុណព្រះជាម្ចាស់ឲ្យបានច្រើនលឹះលប់ ទី1អវ័យដែលលោកបានមានប្រសាសន៍នៅទីនេះគឺជាការស្ដាប់បង្កប់ដោយដើនៅក្នុងសិក្ដីចំណួរហើយទី2លោកបានមានប្រសាសន៍ថានេះគឺជាលក្ខខណ្ឌចម្បោះអវ័យដែលនឹងកាត់ឡាងសូមយើងបានកត់សម្គាល់នៅអវ័យដែលលោកបានមានប្រសាសន៍ថាជោចៈឬលឺព្រះអស់នៅពេលដែលលោកបានប្រើកาลជាបច្ចុប្បន្នកាលបរិបោវាគឺជាសកម្មភាពដែលចាប់ផ្ដើមនៅក្នុងពេលអតីតកាលហើយបន្តមកដល់ពេលបច្ចុប្បន្ន ដូចស្នេហ៍លោកបានមានប្រសាសន៍ថាជោចៈឬលឺព្រះអង្គលោកកំពុងតែប្រាពឭពាក្យខាងកសិកម្មដើម្បីពិប្រោននីអំពីតំណែងតំណងរបស់ផងយើងជាមួយនឹងព្រះអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទដូចណែនៅពេលដែលលោកបានមានប្រសាសន៍ថានៅពេលដែលយើងបានទទួលព្រះគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់ផងយើងគឺយើងបានដាក់ដើមនៅក្នុងដីដល់នៅអកលជីនិចនៃអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទយើងបានចាប់ដើមមានតំណែងតំណងរបស់ផងយើងជាមួយនឹងព្រះអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទ ហើយនៅពេលដែលយើងបានដាំនៅក្នុងដីនោះឬរបស់ផងយើងនឹងចាក់ចូលទៅក្នុងប្រគិសហើយឥឡូវនេះយើងបានចាក់រឹសហើយនៅជាប់មွមនៅក្នុងដំណាក់តំណងរបស់ផងយើងជាមួយនឹងព្រះអង្គលោកអ្នកដឹងថានៅពេលដែលរុក្ខជាតិឬក៏ដើមឈើត្រូវបានគេដាំតើវាធ្វើអ្វីគឺវាចាក់រឹសរបស់ផងវាចូលទៅក្នុងដីព្រោះចេញពីដីនោះវាមានសារធាតុចិញ្ចឹមរបស់ផងវាហើយនោះគឺជារបៀបដែលវាត្រូវដុះឡើងដូច្នេះ តើលោកកំពុងតែមានប្រសាអម្ពីអ្វីមកកាន់ជី?លោកបានមានប្រសាថានេះគឺជារបៀបដែលយើងរស់នៅដោយសេចក្តីជំនឿ។លោកអ្នករស់នៅដោយសេចក្តីជំនឿតាមរយៈការចាក់ឫសចូលទៅក្នុងព្រះអង្គដែលចែងពីសេចក្តីសង្គ្រោះ។ហើយលោកអ្នកបន្តវាជារឿងរ៉ាវ។ហើយលោកអ្នកបន្តវាជារឿងរ៉ាវថ្ងៃធ្វើវាទៅ។ក្នុងក្របខ័ណ្ឌកលទស្សនៈទាំងអស់នៅក្នុងជីវិតរបស់ផងជី។ លោកអ្នកកំពុងតែទាញយកសារធាតុចិញ្ចឹមដែលចេញពីរឹសដែលលោកអ្នកបានចាក់នៅក្នុងដីដល់នៅអាកាសជីវនិកនៃព្រះអម្ចាស់ព្រះយេស៊ូវ។ហើយមិនត្រឹមតែបន្តទេដើមឈើវានឹងចាក់រឹសរបស់ផងវាចូលយ៉ាងជ្រៅទៅជ្រៅទៅ។តើមានការវិវត្តឡើង?វាបានចាក់រឹសចូលយ៉ាងជ្រៅទៅជ្រៅទៅដើម្បីនៅពេលដែលមានខ ճ ល់បក់បោកមកឬក៏មានផ្ជុះបក់បោកមកតើវាមានការវិវត្តឡើង?គឺវាមានស្ថេរភាព ពីព្រោះវាបានចាក់ឬទៅក្នុងដីហើយជាចរដងឬរបស់ផងវាបានចាក់ទៅដល់កដោបជាប់ជាមួយនឹងថ្មដូច្នេះលោកបានមានប្រសាសន៍ថាប្រសិនបើលោកអ្នកចង់ដើរដោយសេចក្តីជំនឿប្រសិនបើលោកអ្នកចង់ដើរនៅក្នុងដំណាក់តំណងជាមួយនឹងព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទប្រសិនបើលោកអ្នកចង់ឲ្យព្រះអម្ចាស់ធ្វើឲ្យជីវិតរបស់ផងលោកអ្នកបានទៅតាមអ way ដែលព្រះអង្ចងបានគឺលោកអ្នកត្រូវតែរៀនដើរដោយសេចក្តីជំនឿគឺដើរនៅក្នុងព្រះអង្ច ហើយព្រះអម្ចាស់បានមានពធូថារឿងមួយក្នុងចំណោមរឿងជាច្រើនដែលមានសារៈសំខាន់គឺថាយើងត្រូវតែចាក់ឬចូលទៅក្នុងដីដ៏នៅអកលជីនិចគឺជាដីនៃព្រះអម្ចាស់ព្រះយេស៊ូគ្រីស្ទពីព្រោះយើងនឹងទាញយកសារធាតុដែលចេញមកពីព្រះអង្គ។វាហាក់បីដូចជាព្រះជាម្ចាស់បានដាក់អណ្ដូងនៅក្នុងយើងដែលបង្ហូរទឹកឲ្យនឹងដុសដាលឡើង។លោកបានមានប្រសាសន៍ថារឹសទាំងអស់នេះគឺនៅក្នុងព្រះអម្ចាស់ព្រះយេស៊ូគ្រីស្ទ។ ដែលបំពេញរាល់ទាំងទីក្តីត្រូវការដែលយើងមានសូមឲ្យយើងបានមើលពាក្យជាបន្ទំលោកបានមានប្រសាសន៍នៅពាក្យនិថាចោចៈឬនឹងកសាងជីវិតលើព្រះអង្គលោកបានធ្វើដំណើរចេញពីកសកម្មទៅស្ថាបត្យកម្មលោកបានមានប្រសាសន៍ថាកសាងជីវិតលើព្រះអង្គដែលជាបច្ចុប្បន្នកាលដូច្នេះហើយវាគឺជាអវ័យដែលកំពុងតែកើតឡើងនៅពេលនេះ សូមឲ្យយើងបានគិតអំពីការនេះនៅពេលដែលយើងបានទុកចិត្តលើព្រះអង្ម្ចាស់ព្រះយេស៊ូវគ្រីជាព្រះអង្គសង្គ្រោះរបស់ផងយើងព្រះកំពីបានចាយនៅក្នុងក្រុងថខសៃទី1ជំពូក3ខ11ដែលព្រះយេស៊ូវបានឆ្លាយទៅជីគ្រឹះនៃជីវិតរបស់ផងយើងត្បិតគ្មាននរណាអាចចាក់គ្រឹះមួយផ្សេងទៀតក្រៅពីគ្រឹះដែលបានចាក់រួចបុកហើយនោះទេពូលគឺព្រះយេស៊ូវគ្រីសេចក្តីពិតគឺយើងកំពុងតែដាក់វាមិនមែនជាបញ្ហាទេដែលថាយើងមានឬមួយក៏អត់ យើងដើរនៅក្នុងជីវិតជាគ្រីបរិស័តចាប់តាំងពីពេលដែលយើងបានទទួលនៅ secret សង្គ្រោះមកម្លេះយើងនឹងមិនដើរនៅក្នុងទីដៅដែលត្រឹមត្រូវទេប៉ុន្តែយើងកំពុងតែដើរយើងកំពុងតែដើរហើយកំពុងតែဆောင်គ្រឹះរបស់ផងយើងលើប្រអមចាស់ព្រះយេស៊ូវគ្រីនេះគឺជាគំនិតរបស់ផងជើងអារម្មណ៍របស់ផងជើងហើយនឹងសកម្មភាពរបស់ផងជើងសូមអនុញ្ញាតឲ្យខ្ញុំបានសួរលោកអ្នកមួយប្រសិនបើមាននរណាម្នាក់បានសង់ផ្ទះឲ្យលោកអ្នក ហើយបាននិយាយទៅលោកអ្នកថានេះគឺជាគ្រឹះគ្រឹះទាំងអស់ជារបស់លោកអ្នកទ្រពសម្បត្តិទាំងអស់គឺជារបស់លោកអ្នកហើយគ្រឹះគឺជារបស់លោកអ្នកគ្រឹះទាំងអស់បានបញ្ចប់ហើយដូច្នេះហើយនៅផ្នែកមកខាងគឺមានសัมភារៈដល់ឡហើយនៅផ្នែកមកខាងទៀតគឺមានសัมភារៈដែលមានគុណភាពអន់ដែលនៅមិនជាប់ជুঁទីជាការប៉ុណ្ណាវាមើលទៅហាក់បីដូចជាមិនល្អសោះហើយមិននៅជាប់បានយូរទេ វាពិបាកនឹងនៅជាមួយប៉ុន្តែលោកអ្នកមានជម្រើសមួយដូចណាននៅលើផ្នែកនេះនៅពេលដែលលោកអ្នកបានសង់គ្រឹះរបស់ផងលោកអ្នកលោកអ្នកត្រូវតែដាក់សម្ភារៈដែលមានគុណភាពដែលខ្ពស់បំផុតខ្ញុំចង់និយាយថាមានគេដើក្នុងផ្ទះរបស់លោកអ្នកហើយស្ញាច់សរសាចម្ពោះអវ័យដែលបានដាក់នៅក្នុងផ្ទះនេះហើយនឹងរបៀបដែលបានសង់ផ្ទះនេះនៅលើគ្រឹះផ្សេងទៀតវាមើលទៅហាក់បីដូចមិនសមរម្យ ដូចឆ្នាំឥឡូវនេះគ្រឹះបានសង់រួចហើយអ្វីដែលលោកអ្នកត្រូវធ្វើគឺលោកអ្នកត្រូវជ្រើសរើសផ្នែកណាមួយដែលលោកអ្នកចង់ទៅកាន់វាតើលោកអ្នកចង់សង់ផ្ទះរបស់លោកអ្នកអំពីអ្វីតើលោកអ្នកចង់សង់ផ្ទះដោយប្រាសัมភារៈល្អឬក៏មិនល្អវាគឺជាជ្រឹះរបស់ផងលោកអ្នកនេះគឺជាអ្វីដែលបានកើតឡើងនៅពេលដែលយើងបានទទួលនៅការសង់គ្រោះយើងបានចាប់ដានជ្រើសរើសសម្ភារៈដែលមានគុណភាព ដែលដាក់នៅក្នុងផ្ទះរបស់ផងជីងគឺដើម្បីឲ្យនៅក្នុងដំណើររបស់ផងជីងរាល់ឆ្នាំនៃជីវិតរបស់ផងលោកអ្នកចាប់តាំងពីពេលដែលលោកអ្នកបានខ្លាយទៅជីកក្រុមហ៊ុនលោកអ្នកកំពុងតែដើរលោកអ្នកអាចដើរដោយស្ដាប់បង្កប់ព្រះជំជាឬក៏មិនស្ដាប់បង្កប់ហើយជាច្រើនដងជាងទាំងអស់គ្នាបានដើរដោយមិនស្ដាប់បង្កប់ហើយបន្តមកក៏ត្រឡប់ទៅស្ដាប់បង្កប់វិញប៉ុន្តែយើងបានដាក់នៅក្នុងជីវិតនេះដោយសម្ភារៈដែលមានគុណភាពទាំងនេះ ហើយសំប្រាក់ទាំងនោះគឺប្រហាជាគ្មានគុណភាពល្អទេដូច្នេះអ្វីដែលជាយើងនៅសប្តាហ៍ថ្ងៃនេះគឺជាលទ្ធផលនេះជម្រឹះដែលយើងបានធ្វើតាមរជ្ជៈឆ្នាំទាំងអស់តាំងពីពេលដែលយើងបានទទួលនៅការសិកនោះប្រហាជាលោកអ្នកនិយាយថាប៉ុន្តែចូលចំណាយឆ្នាំទាំងអស់នោះមុនពេលដែលលោកអ្នកបានទទួលនៅការសិកនោះវិញយ៉ាងដូចម្ដេចទៅទេ ការទាំងអស់នេះត្រូវបានលុបចោលក្រោមព្រះលោហិតរបស់ព្រះយេស៊ូវគ្រីស្ទ។លោកអ្នកមានគ្រឹះថ្មីលោកអ្នកមានផ្ទះថ្មីលោកអ្នកមានវិញ្ញាណថ្មីពន្លឺថ្មីជោគវាសនាថ្មីព្រះសង្គ្រោះថ្មីព្រះអម្ចាស់ថ្មីដូច្នេះហើយលោកអ្នកគឺជាស្នាមព្រះហស្តថ្មីនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទ។ប៉ុន្តែចាប់តាំងពីពេលនោះមកយើងបានដាក់សម្ព្រាកផ្សេងៗមួយចំនួននៅក្នុងផ្ទះរបស់ផងជា។ដូច្នេះនៅសប្តាហ៍ថ្ងៃនេះ យឹងគឺជាលទ្ធផលនៃជម្រើសរបស់ផងជី។លោកបានមានប្រសាសន៍ថានៅពេលដែលយើងបានដាល់គឺយើងកំពុងតែសង់ហើយ។ចូលយើងបានត្រឡប់មើលនៅក្នុងព្រះគម្ពីរកូឡូសជំពូក2បន្តិច។នៅក្នុងអត្ថបទខគម្ពីរនេះលោកបានមានប្រសាសន៍ថាលោកអ្នកមិនត្រឹមតែបានចាក់ឫសដល់រឿងមមពំប៉ុណ្ណោះទេប៉ុន្តែលោកអ្នកកំពុងតែសង់សង់ផងដែរ។ហើយការដែលកំពុងតែសង់គឺយើងបានដាក់នៅក្នុងជីវិតនេះនៅរបស់ គ្រុបប្រភេទអត់ទេហោនៅពេលដែលយើងបានអធិដ្ឋាននោះគឺជាសម្ភារៈដែលមានគុណភាពល្អនៅពេលដែលយើងបានអានឬក៏ស្ដាប់ព្រះបន្ទូលរបស់ផុងព្រះជាម្ចាស់នោះគឺជាសម្ភារៈដែលមានគុណភាពល្អនៅពេលដែលយើងបានចែកច່າຍសេចក្ដីជំនឿរបស់ផុងយើងនោះគឺជារបបដែលមានគុណភាពល្អនៅពេលដែលយើងបានបំរើព្រះជាម្ចាស់តាមលក្ខណៈមួយចំនួននោះគឺជារបបដែលមានគុណភាពល្អនៅពេលដែលយើងបានឲ្យគេនោះគឺជារបបដែលមានគុណភាពល្អ ប៉ុន្តែបន្តមកមានរឿងអវិជ្ជមានជាច្រើនដែលយើងអនុញ្ញាតឲ្យមាននៅក្នុងជីវិតរបស់ផងជាទាំងអស់នោះហើយគឺជាផ្នែកនៃខាងឆ្វេងឬក៏ជាផ្នែកមកខាងទៀតនៃសម្ភារៈដែលល្អនេះគឺជាគុណភាពដែលមិនល្អវាគឺជារបបដែលមានគុណភាពមិនល្អដែលយើងបានដាក់នៅក្នុងជីវិតរបស់ផងជាដូច្នាលោកពូបានមានប្រសាសន៍ថាយើងកំពុងតែសងសំដូច្នាដើម្បីដើរនៅក្នុងសេចក្តីជំនឿ នឹងដើម្បីដາនៅក្នុងព្រះអង្គនឹងដើម្បីយល់ថាខ្ញុំអាចទុកចិត្តលើព្រះជាម្ចាស់សម្រាប់អវ័យវៃទាំងអស់តើមានការអ வை កាត់ឡើងទេ?លោកបានមានប្រសាទថាដំបងសូមឲ្យយើងបាននឹកចាំថាលោកអ្នកបានចៈរឹសនៅក្នុងព្រះអង្គដូច្នាអវ័យដែលលោកអ្នកចង់ធ្វើគឺត្រូវទាញចេញមកពីព្រះអង្គនៅរបបទៀកអស់នោះគឺជារបបដែលលោកអ្នកត្រូវការពីព្រះអង្គគឺជាប្រភពនៃអវ័យវៃទាំងអស់ ហើយទី2លោកអ្នកចង់សាងសង់អ្វីនៅលើលើកគ្រឹះនេះជាអរិយបដជាសកម្មភាពដែលមានគុណភាពឬក៏ជាអរិយបដឬក៏ជាសកម្មភាពដែលគ្មានគុណភាពហើយបន្តមកទី3សូមឲ្យយើងបានកត់សំគាល់ពាក្យដែលលោកបានប្រាលោកបានមានប្រសាសន៍ថាចូលចៈឬនឹងកសាងជីវិតលើប្រអង្គចូលរក្សាជំនឿឲ្យបានរឹងពឹងស្របតាមសេចក្តីព្រៀនប្រដៅដែលបងប្អូនបានទទួល នៅពេលដែលលោកបានមានប្រសាអំពីពីាកថាជោរៈសាជំនឿឲ្យបានរឹងពឹងគឺលោកគំ pon តែសម្ដៅទៅលើការពិតចំពោះការដែលបានពង្រឹងឲ្យមានសវត្ថភាពហើយយើងមានសវត្ថភាពនៅក្នុងការតំណាក់តំណងរបស់ផងយើងជាមួយនឹងព្រះអង្គដូច្នេះនៅពេលដែលយើងបានលូតលាស់នៅក្នុងជីវិតដែលក្នុងការតំណាក់តំណងរបស់ផងយើងជាមួយនឹងព្រះគ្រីនៅក្នុងការប្រកបគ្នារបស់ផងយើងជាមួយនឹងព្រះគ្រីយើងបានចំណាយពេលជាច្រើនជាមួយនឹងព្រះអង្គ នៅពេលដែលយើងបានចាប់បានទុលអំពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាចរានតើមានការអ្វីកើតឡើងគឺយើងបង្កើតបានកាន់តែចាស់ឡើងយើងកាន់តែយល់ថាតើព្រះអង្គជាណូណាយើងកាន់តែយល់អំពីមាគីរបស់ផងព្រះអង្គនិងរបៀបដែលព្រះអង្គបានប្រព្រឹត្តតើការនោះធ្វើអ្វីខ្លះការនោះវានឹងបង្កើនសេចក្តីជំនឿរបស់ផងយើងបន្តានទៀតដូច្នេះ យើងកំពុងតែនិយាយអំពីការដាវដោយស្ទីជំនឿនឹងការទុកចិត្តលើព្រះអង្គចម្បូអ வை ទាំងអស់ប្រសិនបើខ្ញុំទុកចិត្តលើព្រះអង្គចម្បូអ வை ទាំងអស់ខ្ញុំត្រូវតែបន្តទាញយកនៅអ வை ដែលខ្ញុំត្រូវការចេញមកពីព្រះអង្គសង់លើគ្រឹះរបស់ផលព្រះអង្គនៅរបបដែលមានគុណភាពល្អដែលខ្ញុំចង់បាននៅក្នុងជីវិតរបស់ផងខ្ញុំហើយតើបានបង្កើតឡើងដោយសារអ្វី គឺវាត្រូវបានបង្កើតឡើងដោយការសំខងជាមួយនឹងការប្រកបគ្នាជាមួយនឹងសេចក្តីអតិថិដ្ឋាននិងដោយព្រះបន្ទូលរបស់ព្រះជាម្ចាស់នឹងការកាន់តែមានភាពមុមមួននៅក្នុងការយល់ដឹងរបស់ផងខ្ញុំថាតើព្រះអង្គជានរណាដូច្នេះនៅពេលដែលខចាល់នៃភាពខ្វះខាតបានបក់មកនោះវាគឺមិនបក់លើមេគារបស់ខ្ញុំតិតិតើហេតុអ្វីពីប្រុសលោកអ្នកបានចាក់រឹសយ៉ាងជ្រៅហើយឫសរបស់លោកអ្នកគឺជាថ្មដាដល់នៅអកតជីវទិកនោះគឺជាព្រះយេស៊ូវ ລູກເນຍត្រូវបានបង្កើតລູកເນຍជឿថាព្រះអង្គម្ចាស់កំពុងតែធ្វើការនៅក្នុងជីវិតរបស់ລູកເນຍបន្ទាប់មកទៀតសូមឲ្យយើងបានកត់សម្គាល់ពាក្យបន្ទោបដែលលោកបានប្រើដែលលោកបានមានប្រសាសន៍ថាជោចៈរឹសគឺបានន័យថាបច្ចុប្បន្ននេះហើយជោសាងសងបន្តទៀតគឺមានន័យថាជាការបង្កើតឡើងហើយបន្ទាប់មកលោកបានមានប្រសាសន៍ថាស្របតាមសេចក្តីព្រៀនប្រដៅដែលបងប្អូនបានទទួល អអ្វីដែលល <lain> like <masterpieceivan> ោកគំ pon តាសម្ដៅទៅរកនោះគឺថាអេប៉ាប៉្រាសដែលជាសហការីរបស់ផងលោកដែលបានបំរៀនគ្រឹះបរស័តដំបូងនៅក្នុងក្រុងកូឡូសហើយលោកបានដឹងថាពួកគេបានស្គាល់សេចក្តីពិតហើយនឹងបានលឺនូវសេចក្តីពិតហើយដូច្នេះលោកបាននិយាយប្រសារថាការដែលបានបំរៀនដូច្នេះប្រិសិនបើខ្ញុំជាមនុស្សម្នាក់ដែលអាចដើរនៅក្នុងសេចក្តីជំនឿនឹងទុកចិត្តលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទចំពោះអ្វីៗនោះខ្ញុំត្រូវតែមានសេចក្តីបំរៀនមួយចំនួន ពន្តែសូមស្ដាប់ឲ្យប្រុងប្រយ័ត្នលោកអ្នកនឹងបន្ទុកចិត្តនរណាម្នាក់ដែលលោកអ្នកមិនស្គាល់ទេដូច្នេះជាការសំខាន់ណាប្រសិនបើលោកអ្នកនឹងដើរដោយសេចក្ដីចម្រឿដើរនៅក្នុងព្រះអង្គបង្កើតទំនាក់ទំនងនេះឲ្យនឹងទំនុកចិត្តលើព្រះអង្គគ្រប់កលៈទេសៈទាំងអស់នៅក្នុងជីវិតរបស់ផងជិងយើងត្រូវតែដឹងថាតើយើងកំពុងតែទុកចិត្តលើនរណានៅពេលដែលមនុស្សម្នាក់បាននិយាយមកកាន់ខ្ញុំថា ន <Sess> ៅពេលដែលអ្នកបានឆោអធិប្បាយតាអ្វីទៅជាការជំរុញរបស់អ្នកមានរឿងតែមួយគាត់ហើយរឿងទីមួយគាត់ដែលខ្ញុំចាប់អារម្មណ៍គឺថាព្រះជាម្ចាស់បានប្រទាននូវមរតកស៊ីជំរុញបងរឹងហើយនឹងស្້າງលោកអ្នកឡើងព្រមទាំងអវយវ័យដែលលោកអ្នកជេះគោរពកតខ្លាចដល់ព្រះជាម្ចាស់នេះគឺជាអ្វីដែលសេចក្តីនេះមានហេតុផលដែលខ្ញុំចង់បន្តការចាក់ព្រះបន្ទូលហើយខ្ញុំនិយាយដល់ដដែលៗ គឺពីព្រោះដែលខ្ញុំចង់ស្ដាប់នៅអ្វីដែលព្រះជាម្ចាស់កំពុងតែមានបន្ទ ুত ដូច្នេះលោកអ្នកទុកចិត្តលើព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់ដូច្នេះលោកអ្នកទុកចិត្តព្រះអង្គក្នុងដំណើររបស់ផងលោកតាโจដានៅក្នុងព្រះអង្គចូលរួចនៅក្នុងព្រះអង្គនៅក្នុងដំណាក់ដំណងផ្ដោតខ្លួនជាមួយនឹងព្រះអង្គភៀបជីគ្រីបរិស័ទគឺជាការទុកចិត្តលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់ផ្ដោតខ្លួនហើយនឹងជាការចាប់ដ้ามរឿងដ៏មានសារៈសំខាន់ដូចជាភៀបស្និស្នាលការដើរដោយសេចក្ដីស្រឡាញ់ជាមួយនឹងព្រះ នេះហើយគឺជាជីវិតជាក្រឹត្យបរិស័ទវាមិនមែនជាការអត់ទោសដល់សាមញ្ញទេវាគឺជាការដែរវាគឺជាបတ်ពិសោធន៍វាគឺជាតំណៈតំណងវាគឺជាជីវិតហើយវាគឺជាការរួមរวมដ៏សំខាន់ដែលយើងមានជាមួយនឹងព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអរគុណព្រះជន្ចាសូមព្រះប្រទានពរនៅថ្ងៃនេះបណ្ឌិតស្តេនលី បានបញ្យលយ៉ាងច្បាស់អំពីរបៀបដែលយើងពិតជាអាចដាល់ដោយជំនឿបានប៉ុន្តែរួចដោយជំនឿមិនមែនមានន័យថាអវយវ័យនឹងទៅតាមចិត្តរបស់យើងនោះទេព្រះជាម្ចាស់ចង់ឲ្យយើងជឿលឿព្រះអង្គនិងទុកចិត្តថាព្រះអង្គពិតជាស្មោះត្រង់ក្នុងការគិតដល់កលៈទេសៈរបស់យើងមិនថាមានអ្វីកើតឡើងក្នុងជីវិតរបស់យើងទេចូនឹងថាព្រះជាម្ចាស់មានផែនការមួយរួចទៅហើយរួចចូចោះចំពោះបំនាំប្រតិរបស់ព្រះអង្គចោះ ដើម្បីឲ្យសេចក្តីជំនឿរបស់យើងនៅតែខ្លាំងយើងត្រូវតែបដោតគំនិតរបស់យើងទៅលើអ្វីៗដែលត្រឹមត្រូវភីលីបជំពូក4ខ6រហូតដល់ខ8ផ្ដាល់ដល់យើងក្នុងការណែនាំដ៏មានសារៈសំខាន់ថាសូមគំខ្វក់ខ្វាយនឹងអ្វីៗឡើយផ្ទុយទៅវិញក្នុងគ្រប់កលតិសៈទាំងអស់ត្រូវទូលព្រះជាម្ចាស់ឲ្យជ្រាបពីសំណូមពររបស់បងប្អូនដោយអธิษฐานនឹងទូអង្វរទាំងអប្រគុណព្រះអង្គផងធ្វើដូច្នេះ សេចក្តីសិក្សារបស់ប្រជាម្ចាស់ដែលហួពពីការស្មារតីរបស់មនុស្សនឹងស្ថិតជាប់ក្នុងចិត្តគំនិតបងប្អូនដែលរួមក្នុងអង្គប្រកបព្រះយេស៊ូវមិនខាងជាទីបញ្ចប់បងប្អូនអើយសូមបងប្អូនគិតតែពីអ្វីៗដែលពិតថ្លៃធនូវសុចរិតបរិសុទ្ធគូឲ្យស្រឡាញ់គូឲ្យគោរពនិងគំនិតណាដែលអល្អអត់ខចោះគូឲ្យកោតសរសើរសូមចូលរួមជាមួយយើងខ្ញុំនៅសប្តាហ៍ក្រោយទៀតសូមព្រះប្រទានពើ